ខ្ញុំមើលវិធីគណនារ៉ាឌីកាល់ខ្ញុំនឹងបង្ហាញជាមូលដ្ឋានគ្រឹះសម្រាប់សិស្សពូកែឬមួយសម្រាប់អ្នកដែលយើងមានចំណាប់អារម្មណ៍ចង់សិក្សាគណិតវិទ្យាឲ្យពូកែបើសិនជាយើងចង់សិក្សាគណិតវិទ្យាឲ្យពូកែតើតើយើងខំប្រឹងប្រែងព្យាយាមធ្វើលំហាត់អនុវត្តលំហាត់ឲ្យបានច្រើនអូខេយើងមើលលំហាត់ទាំងអស់គ្នា លំហាត់ទី1ខ្ញុំចង់និយាយពីការគណនារ៉ាឌីកាល់យើងស្មើឬនៃ3បូកឬ5អញ្ចឹងបើសិនជាយើងក្រឡេកមើលលំហាត់យើងហ្នឹងមកយើងឃើញគណនាអញ្ចឹងមកយើងមិនអាចគណនាបានភ្លាមៗដោយឬ4បើចាញ់បាន2ឬ9ចាញ់បាន3ទេ យើងមើលការណាជាប់រ៉ាឌីកាល់ចេះយើងមើលសញ្ញាបើសិនជាសញ្ញានឹងបូកយើងតម្រូវវាឲ្យចូលរូបមន្តA + B លើជាការ៉េការណាយើងតម្រូវបានរូបមន្ត A + B លើជាការ៉េយើងអាចកាត់រ៉ាឌីកាល់ធំនេះបានណាអញ្ចឹងឃើញលទ្ធផលអូខេអញ្ចឹងយើងមើលតែយើងមើលមុខឬនេះមាន1អញ្ចឹងយើងត្រូវកត់សម្គាល់ហើយលំហាត់ប្រភេទ បែបហ្នឹងគំរូបែបហ្នឹងគឺធ្វើតាមស្ទាយនឹងទាំងអស់អញ្ចឹងយើងមើលមុខឬនេះមាន1អញ្ចឹងយើងត្រូវគុណវានឹង2ដើម្បីឲ្យបាន2ដងអាបេទូអារ៉ាអញ្ចឹងយើងគុណវានឹង2មកអញ្ចឹងខ្ញុំធ្វើការគុណអញ្ចឹងខ្ញុំគុណនឹង2ខ្ញុំចែកវានឹង2ដែរកាលណាខ្ញុំគុណវានឹង2ខ្ញុំត្រូវចែកនឹង2ឲ្យស្មើដើមវិញតោះមកខ្ញុំគុណវាបញ្ចូលមក6បូក2នឹង5តោះមក6នេះខ្ញុំផ្ដាច់មក5បូក1 2នៅឡើងតោះមកយើងមើល5ខ្ញុំអាចសេបំពាក់ឬលើកជាការ៉េស្មើដើមវិញមួយនេះខ្ញុំអាចសេបបាន1ការ៉េក៏បានដែរអញ្ចឹងយើងមើលចូលរូបមន្តអីគេ a ការ៉េ + 2 ដង ab + b ការ៉េអញ្ចឹងចូលរូបមន្ត a + b លើកជាការ៉េអូខេយើងមើល a យើងរឹស 5 b យើង 1 អញ្ចឹង a + b លើកជាការ៉េលើ 2 តោះមកស្មើយើងមើលកាលណាវាលើកជាការ៉េយើងអាចបញ្ចេញក្រៅឬអាចកាត់ឬបានណាអញ្ចឹងនៅសល់ឬ 5 + 1 លើឬ 2 2នេះវាអត់មានការ៉េទេអញ្ចឹងវាបញ្ចេញអត់រួចទេវាជាប់ឬសអូខេតោះមកកាលណាមានរឹសនៅភាគបែងយើងត្រូវប្រើវិធីបំបាត់រ៉ាឌីកាល់ពីភាគបែងបើសិនជាវារឹស 2 អញ្ចឹងយើងគន់វានឹងរឹស 2ភាគយកភាគបែងមកគឺបាត់អញ្ចឹងយើងគន់រឹស 2 ភាគយកភាគបែង គូន បញ្ចូលមករឹស 10 បូក 2 អានេះសល់ 2 អញ្ចឹងរឹស 10 បូករឹស 2 លើ 2 នឹងគឺជាចម្លើយប្រធាន A យ៉ាងហ្នឹងឥឡូវយើងមើលលំហាត់ទី 2 B ស្មើរឹសនៃ 4 ដករឹស 7 អញ្ចឹងលំហាត់មួយនេះវាខុសពីលំហាត់មុនត្រង់ថាសញ្ញាដកហើយលេខយើងមានការផ្លាស់ប្ដូរ អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាមានសញ្ញាដកយើងតម្រូវឲ្យទៅចូលរូបមន្ត A + B លើកជាការ៉េបើសិនជាបូកឲ្យទៅជា A + B លើកជាការ៉េឥឡូវយើងមើលដកថ្ងៃនេះវាអត់មាន 2 ទេយើងគន់វានឹង 2 មកចែក 2 មកអញ្ចឹងខ្ញុំគន់វានឹង 2 ចែក 2 អញ្ចឹងគន់ឡើង 8 ដក 2 ដងឬ 7 លើ 2 8 នេះខ្ញុំអាចសេបបាន 7 + + 1 ដោយសារទូក្រាលយើងវាមាន 2 ដងហើយរឹសនេះ 7 អញ្ចឹង 7 ខ្ញុំអាចសេបបានរឹសពាក់រឹសហើយខ្ញុំដាក់ការ៉េទៅកាត់ទៅស្មើ 7 វិញ + 2 ឬ 7 + + 1 យើងមើលអានេះចូលរូបមន្តហើយចូលរៀង a ការ៉េ + 2 ដង a b b យើង 1 គុណ នឹង 1 យើងមិនដាក់ទេ + b ការ៉េ អញ្ចឹងអានឹងចូលរូបមន្ត a + b លើកជាការ៉េ a យើងរឹស 7 b យើង 1 អញ្ចឹងយើងមើលរឹស 7 + 1 លើកជាការ៉េ លើ 2 អញ្ចឹងយើងមើលរឹសនេះការ៉េយើងអាចបញ្ចេញវារួចអញ្ចឹងរឹស 7 + 1 អញ្ចឹងរឹស 2 យើងបញ្ចេញអត់រួចទេវាមានការ៉េយើងទុកវាដល់តោះមកយើងបាត់រ៉ាឌីកាល់ដូចយើងនិយាយមិញអញ្ចឹងគុណនឹងរឹស 2 ទៅអញ្ចឹងគុណរឹស 2 ឡើងរឹស 14 + រឹស 2 លើ 2 អូខេ អរគុណច្រើនដែលបានតាមដានវីដេអូរបស់ខ្ញុំហើយសូមជួយ Subscribe និង Share ផង